ឥឡូវនេះមកមើលអឺមេឆ្កែកើតកូនបានអឺមួយអាទិត្យហើយនេះកូនវាមានរហូតដល់7ក្បាលនោះកើតបានកូនច្រើនទៀតណានេះ ហើយកំពុងធ្វើអីនេះហឹមហើយបានកូនច្រើនម្ល៉េះអឺមានអឺសបល់សសបល់ខ្លាឃ្លោក2ហើយនឹងអឺសបល់ប្រផេះប្រផេះ3សបល់ខ្មៅ2នោះអាមួយដេកបៅបណ្ដោយដេកដូចងាប់ហ្នឹងនេះមើលអូប្រឹងបៅដេកនឹងក្បាលពុះនឹងក្អ៊ីងអ៊ីងនេះហើយមេនេះខំរកចំណីស៊ីចង់ងាប់ដើម្បីចិញ្ចឹមកូននេះកូន7ក្បាលនោះអឺនេះស្អាតស្អាតហ្នឹងនេះនេះនេះស្អាតស្អាតហ្នឹងនេះវល់មើលមើលកូនតិចមើលមុខអូអានេះឈ្មោះញីអានេះឈ្មោះមុខដល់ហើយមុខអត់តន់បើកភ្នែកផង។